សួស្តីថ្ងៃនេះសកម្មភាពទៅតឡើងរហោហតរីនៅសាលាឃុំបពែ6កង្ហើនៅសាលាឃុំស្រីខ្វៅបងប្អូនគឺនៅខាងក្រោយមកយកជើងនេះកុំប្រឡងមកយកមកដាក់បាត់មោបំពែកកង្ហាលហតរីនៅសាលាឃុំបាទហើយពេល6កង្ហាលចំនួន6កង្ហាលហើយដាក់តោប្រព័ន្ធភ្លើងហើយនឹងដាក់ព្រីកង្តាក nga trong sruy vi ta lư ơn trâu hay mồn tính tính sân thôi rồi chăm sri rô vi chốt vi ở ới trăng mồn đồ trăng ta swan ta សុខចាំរន់វាដល់បានបាទគេដាក់ឡើងណាព្រុទ្ធិអូដាក់កញ្ច្រែងពុទ្ធិចុះចុះធំតកែធំតកែតែចូលកលាក់វាអត់មានកលាក់ទឹងវាណាមិនដែរសត្វប្រដោះនេះអាចចូលហូតសិកហូតទឹងនេះដាក់ចូលចំដេកវាចូលក្រុមមុនសិនចូលឥឡូវនេះចូលរួចគឺលើ
អញ្ចឹងចំរុនកៅវាលើនោះរុន2ណោះទាញចូលខ្លក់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 ទៅរឹបវាសិនរឹបដេញមកវាលើសិនអឺណោះច្បាច់ភាពចូលខាងនេះចូលហើយចូលហើយគឺវាខ្លក់ជាអឺណោះចតអូខូតិចតិចអូខេទៅយកកៅយើងគ្នាไหนกันไม่ขาดได้